អ៊ីរ៉ង់កាត់ពីថ្ងៃសៅរ៍ទី26ខែតុលាបាននិយាយថាខ្លួនមានសិទ្ធិនិងកាតព្វកិច្ចកាព្វកលបន្ទាប់ពីការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ីស្រាអែលបានសម្លាប់ទាហានអ៊ីរ៉ង់ចំនួន2នាក់និងបង្កការភ័យខ្លាចសាជាថ្មីពីហានិភ័យនៃការផ្ទុះសង្គ្រាមទាំងស្រុងក្នុងតំបន់មជ្ឈមបូព៌ាទាំងមូលនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP បើតាមរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកអាប់បាសអារ៉ាជី រាជក្រមៀនឡ ாய் ព្រមដែនកំណត់ចំពោះការបដិញ្ញាចិត្តរបស់អ៊ីរ៉ង់ដើម្បីការពារខ្លួនលោកបានបញ្ឆេញថាអ៊ីរ៉ង់មានសិទ្ធិនឹងកតាបកិច្ចនៅក្នុងការការពារខ្លួនឯងអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍សប្តាហ៍នេះបានបើកការវាយប្រហារតាមផ្លូវអាកាសប្រឆាំងទៅនឹងអ៊ីរ៉ង់ជាការសងសឹកទៅនឹងការវាយប្រហារដើមមីសេលប៉ាឡេស្ទីនចិត200គ្រាប់ដែលទីក្រុងតេហេរ៉ង់ទៅលើអ៊ីស្រាអែលកាលពីដើមខែតុលាកន្លងទៅនេះក្រោយការសងសឹកនេះដែរអ៊ីស្រាអែលបានប្រមាណថាអ៊ីរ៉ង់ថានឹងត្រិលះបង់ក្នុងដំណ ហ៊ានបាញ់តដៃវិញគណៈដោយសហរដ្ឋអាមេរិកអាឡឺម៉ង់និងចក្រភពអង់គ្លេសបានទទួលឲ្យអ៊ីរ៉ង់កុំសងសឹកអ៊ីស្រាអែលវិញដើម្បីបន្តបន្ថយនូវភាពតានតឹងជាមួយគ្នានោះសហភាពអរ៉ុបបានអំពាវនាវឲ្យគ្រប់ភាគីទាំងអស់រក្សាភាពអត់ធម៌ដើម្បីបញ្ជាកុំឲ្យស្ថានភាពផ្ទុះរីដាចេញពីកាសគ្រប់ក្រងប៉ុន្តែបណ្ដាប្រទេសផ្សេងទៀតក្នុងនោះរួមមានទាំងប្រទេសជិតខាងអ៊ីរ៉ង់បានថ្កោលទោសការវាយប្រហាររបស់អ៊ីស្រាអែលរីអារូស៊ីវិញក៏បានចម្រាញ់ឲ្យភាគីទាំង雙ខាងរក្សានូវការអត់ធម៌និងបញ្ជានូវ អ្វីដែលមស្គូហៅថាសេណារយោមហន្តរ័យកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរក្រូ